ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាអ្នកគ្រូឈ្មោះឈិតសេរីរតជាគ្រូបង្រៀននៅសាលារៀនចំនួនថ្មីនៅក្នុងវិទ្យាល័យប្រេស៊ីសវ័តថ្ងៃនេះយើងនឹងបន្តពីការគណនាលំហាត់ពីសប្តាហ៍មុនពីវីដេអូមុនដែលអ្នកគ្រូបានដាក់កិច្ចការនឹងឲ្យដោយសារតែអ្នកគ្រូគិតថាទាំងអស់គ្នាអាចនឹងពិបាកក្នុងការគណនាដោយសារតែលំហាត់កម្រូររបស់យើងវាងាយអត់មានតេទៀមអីច្រើនហើយក៏អត់មានមេគុណអីច្រើនអញ្ចឹងថ្ងៃនេះអ្នកគ្រូ
អញ្ចឹងលំហាត់ក្នុងវីដេអូមុនអ្នកគ្រូបានដាក់ឲ្យហ្នឹងគឺគេដាក់ម្សៅទឹកដៃ2អុកស៊ីតលាយជាមួយនឹងម្សៅកាបូនក្រោយប្រតិកម្មចប់គេទទួលបានអង្គធាតុរឹងម្យ៉ាងដែលមានពណ៌ក្រហមចំនួន 3.2 ក្រាមនិងអូស្ម័នកាបូនឌីអុកស៊ីតក៏ចូលទៅសេសម័យការតាមប្រតិកម្មខគណនីម៉ាស់កាបូនសំតោទឹកដៃ2អុកស៊ីតដែលប្រើកូគណនីម៉ាស់នឹងមានអូស្ម័នដែរទទួលបានមកគេដឹងថា CO2 44ក្រាមមាន22.4លីត្រគេឲ្យ CU ស្មើ64 O ស្មើ16 C ស្មើ12ជាទូទៅលេខខាងក្រោមនេះមិនមែនចេះតែដាក់ទេណាអូនគឺដាក់នៅក្នុងតារាងលេខនៅក្នុងតារាងខួបជាម៉ាស់អាតូមរបស់ធាតុនីមួយៗនៅក្នុងតារាងខួបដោយសារតែធាតុនៅក្នុងតារាងខួបអូនមើលទៅឃើញលេខនឹងវាមានក្បៀសច្រើនឯងប៉ុន្តែយើងប្រកុតវាបានកតុយ89អីយើងប្រកុតឡើងមកកតុយ4 321យើងប្រកុតចុះតោះទី1គេដាក់ម្សៅតងដែង2អុកស៊ីតទី1អូនត្រូវស្គាល់និមិត្តសញ្ញារបស់តងដែងអូនត្រូវស្គាល់និមិត្តសញ្ញារបស់អុកស៊ីតអុកស៊ីតគឺជារ៉ាឌីកាល់រ៉ាឌីកាល់អុកស៊ីតនេះគឺអុកស៊ីសែនហ្នឹងហើយអញ្ចឹងរូបមន្តនេះគឺ CU ហើយនឹង O ហើយអូនត្រូវស្គាល់ថានិមិត្តសញ្ញាហើយនឹងវ៉ាឡង់អញ្ចឹង CU នេះមានវ៉ាឡង់1ផងវ៉ាឡង់2ផងអញ្ចឹង CU វ៉ាឡង់1ផងវ៉ាឡង់2ផងនៅពេលដែលអូនទៅសេគឺអូនអត់ដឹងថាយកវ៉ាឡង់ប៉ុន្មានទៅប្រើឯងប៉ុន្តែនៅក្នុងប្រធាននេះគឺគេដាក់វងកញ្ចក់លេខ2រមាំងលេខ2រមាំងបញ្ជាក់ថាវ៉ាឡង់2របស់តុងដែងអញ្ចឹងអូមានវ៉ាឡង់តែ1គាត់គឺ2អត់មាន2 3 1 2ដូចគេអូគឺមាន2វ៉ាឡង់មាន2វ៉ាឡង់ស្មើនឹង2អញ្ចឹងវ៉ាឡង់របស់អូស្មើនឹង2 CU យក2ដែរអញ្ចឹងជាទូទៅការសរសេររូបមន្តគីមីគឺវ៉ាឡង់ស្មើគ្នាមិនសរសេរសន្ទុះចូលទេគឺគេសម្រួលវ៉ាឡង់អញ្ចឹង2ដូចគ្នាអញ្ចឹងរូបមន្តគឺ CuO លាយជាមួយពាក្យថាលាយជាមួយគឺនៅក្នុងប្រតិកម្មគីមីគឺបូកបូកពាក្យថាលាយជាមួយក៏ប្រើសញ្ញាបូកបូកចូលគ្នាលាយចូលគ្នាក៏ប្រើសញ្ញាបូកមានប្រតិកម្មជាមួយក៏មានសញ្ញាបូកដាក់ចូលឧទាហរណ៍ថាយកសូយោបដាក់ចូលទឹកដាក់ចូលក្នុងទឹកអញ្ចឹងពាក្យថាដាក់ចូលក្នុងទឹកក៏មានន័យថាជាសញ្ញាបូកដែរអញ្ចឹងបូកជាមួយនឹងម្សៅកាបូនអញ្ចឹងម្សៅនឹងមាននិមិត្តសញ្ញាឯងគាត់គេបញ្ជាក់ថាកាបូននឹងយកលក្ខណៈជាម្សៅមកលាយជាមួយនឹងម្សៅតងដែង2អុកស៊ីតអញ្ចឹងកាបូនមាននិមិត្តសញ្ញា C អញ្ចឹងគេយក CuO មានប្រតិកម្មជាមួយនឹងកាបូនក្រោយប្រតិកម្មចប់ពាក្យថាក្រោយប្រតិកម្មចប់នេះអូនត្រូវស្គាល់ថាពាក្យថាក្រោយប្រតិកម្មចប់គឺសញ្ញាព្រួញដើម្បីបញ្ជាក់ថាពេលដែលប្រតិកម្មពីរនេះលាយចូលគ្នាគឺគេទទួលបានផលិតផលហើយអញ្ចឹងផលិតផលនឹងឯងសញ្ញាព្រួញហ្នឹងគេប្រើពាក្យថាក្រោយប្រតិកម្មចប់គេទទួលបានអង្គធាតុរឹងម្យ៉ាងដែលមានពណ៌ក្រហម 3.2 ក្រាមនិងឧស្ម័នកាបូនឌីអុកស៊ីតអញ្ចឹងអង្គធាតុរឹងពណ៌ក្រហមអញ្ចឹងនៅពេលដែលយើងធ្វើប្រតិកម្មអុកស៊ីតមានអុកស៊ីតលោហៈមានប្រតិកម្មជាមួយនឹងកាបូនយើងនឹងទទួលបានលោហៈបូកជាមួយនឹងកាបូនឌីអុកស៊ីតអញ្ចឹងលោហៈហ្នឹងហើយលោហៈស្អីបើយកទងដែងអុកស៊ីតទៅប្រើគឺលោហៈទងដែងបើយកសង្កសីអុកស៊ីតទៅប្រើគឺលោហៈសង្កសីអញ្ចឹងយើងដឹងហើយគឺម៉ាស់របស់ទងដែងនឹងឧស្ម័នកាបូនឌីអុកស៊ីតតោះចូលសេសម័យការតាមប្រតិកម្មអ្នកគ្រូបញ្យល់ឲ្យមិញសេសម័យការតាមប្រតិកម្មខគណនាម៉ាស់ទងដែង2អុកស៊ីតដែលប្រើអញ្ចឹងម៉ាស់ទងដែង2អុកស៊ីតអាចដឹងថាយកមកលាយជាមួយកាបូនប្រមាណក្រាមទេបានទទួលបាននេះ 3.2 ក្រាមគេឲ្យគណនាដើម្បីទទួលបានម៉ាស់លោហៈនេះ 3.2 ក្រាមតើគេត្រូវការទងដែង2អុកស៊ីតប៉ុន្មានសំណួរកគណនាម៉ាស់នឹងមានឧស្ម័នដែលទទួលបានអញ្ចឹងយើងមើលទាំងអស់គ្នាដំណោះស្រាយកសរសេរសម័យការតាំងប្រតិកម្មអញ្ចឹងសម័យការតាំងប្រតិកម្មយើងដឹងហើយថាយើងយកតុងដៃ2អុកស៊ីតលាយជាមួយនឹងកាបូនអញ្ចឹងតុងដៃ2អុកស៊ីតលាយជាមួយនឹងកាបូនអញ្ចឹងហើយគឺពាក្យថាលាយគឺសញ្ញាបូកនៅក្នុងប្រតិកម្មគីមីតុងដៃ1 2អុកស៊ីតលាយជាមួយនឹងកាបូន
cry pratakam chop, pit that cry pratakam chop, goose, and yapruin the mook. Cry pratakam chop, get the two ban. Auntie Rung Yang and me poker home, I know who smack on the seat. Ta. Tongues of my car. See you can eat boy had ever not like pee. They sat there, oh, can eat mean boy, oh, can eat mean. Mean pee, chung on the time, make con pee, and like, oh, the mean, so to take you to tell, got tongues of my car. That not late make con, and mention late prop here, good on the time, make con. Robot hit na, the mean to noons and to take him noon at home, take I smile, nung, hit the mean at home chan. Chung, oh, can eat mean boy, oh, can eat mean pee, chung, the way that the time good time that the mean, oh, oh, take chin. I smile at the mean, oh. Chan chien. Chắc phải đặt time tới cứ see you lần, lần pì. Chắc see you khi đi biên tập mui, chắc đặt time pì để smart kia. Sao mấy cá, đôi dương ở đây tật chăng á? Mà thông mui tích thông mui chán, dương thở tập, dương thở tập time mà tật thông để miên tích ở smart chán là bởi anh nghĩ sưu rê. Tại dương ở đây mặc hang thông ngôn mặc hang, sra cứ bạ rê chơi, dương bạ mền. Bởi dương trong đây đòn rai ở nơi smart cứ dương đại smart kia. Chắc cá thằng sao mấy cá cứ thằng đôi kia đài. Này cái hai thằng bị thi tu tơ không cá thằng sao mấy cá. But Tom Matthias, some no car get near Maton dye peoxide that pra and junk Maton dye peoxide that pra. Good Mamuina on Maton dye peoxide, don't dye peoxide come in and then go away, hiding don't dye with it, and Chinese don't dye the day, but pra pit that don't dye with mat, banjo and nung. Tie don't dye peoxide, good don't dye him with oxygen. Pit crop mat and ah, Mentra child, Mentra room long, and make good tatong dye. Joe don't dye my brother. Mày nè, cái prao bị thả tông đánh bị oxit. Mình vô tông đánh một prao ba nè, kệ nìa mà. Tí mùi, chung hiên này ca kệ nìa, dân đăng ấy tha. Môn đằng dân kệ nìa ban dân tư xe xe mấy ca lăng vinh. Tên ca phân xe mấy ca, tên mê con không xe mấy ca, trở tế vô một bình tưởng ọc. Ham bó trò, khẳng lỡ miên mấy con, khẳng cớm lấy ăn miên mấy con. Ất ba nè, khẳng lỡ xe mấy thân xe mấy ca, mấy khẳng cớm mưa xe được kệ nìa. Tỏ chung hiên tí bì, tí gây mơ, thôi tiết. จ้าจําเพียงที่ 2 คือเกณฑ์นี้มาหมอในเทศนี้ 1 On art, tìm mùi vì thi miên pi không ca kiện đi ở trên khơi mà rồi học nữa. Tìm mùi on art do học sự buồn con đằng pi khơi mà mán tụt mà lại. Tìm pi mỗi tiết on do học sự buồn đi con pi tụt mà lại hay đọc một mối đi con pi khơi mán tụt mà lại do pi nó bốc cho khỉ. Tìm pi on art thôi trẻ. Ai nghĩ ấy con ai lấy việc trả ơn. On art do see you nít mà học buồn bốc ai on nít mà đọc một mối on khơi mà mán on do từ con đằng pi tới khơi mà rồi học đôi khỉ. Vì thế nào cũng khơi mà rồi học đại bờ ôn kệ niệm trời hai kệ niệm mơ sẩn tua mơ mơ mấy con việt trời mình chẳng khơi mà rồi học sập và tao tiếc cả bòn mình miên mấy con tế mình miên sẩn tua tế mình chẳng vô lệ để cái ao này không trang khu máu lệ đập pì nhé và tao mà tiếc see you mà học buồn và tao see you miên mấy con pì nhé see you miên mấy con pì mình chẳng học buồn con đừng pì mà rồi thay cùng vậy và tao mà tiếc cả bòn dioxin mình chẳng carbon đập pi oxygen đập vào mũi con đường pi đập mũi con đường pi sam pi sam pi bộ đường đập pi sai sập buồn và to bát tiệt và to pika kệ ni chập sập crop ao hơi tăng mê con để sự tu được bát con chỗ là hơi vì trong hiên mũi tiệt on thôi nhỉ mấy thả xả trả lời mới cha cứ xong bẩm rạp chắc xong bẩm rạp on mơ tham bẩm rạp nên cái rạp bọn này nè การปีวิดีโอมุนในกรุ๊ปรับมาหรือบักกระบอนจังมันประกอบท่าอ๋อแต่มากระบอนสัตว์ปรับบ่มรับอ๋อเด้อออนอ่านประเทียนออนอ่านประเทียนบ้านใบบุญดองไอ้ดังทำบ่มรับกี่ปรับมวยนานะจังมวยนี่คือบ่มรับกี่ปรับมาหรือบ่อังเทเรื่องปอกระห้องจังอังเทเรื่องปอกระห้องในตัวบ้านก็มีแต่ปีมวยนั่งบนมวยนาอังเทเรื่องไงได้ทราบกระบอนเดียวซิเหมือนอังเทเรื่องเต๋อจิ๋วสมันจังอังเทเรื่องในนั้นซ้อนคือตกแดงจังตกแดงใบจีปีกรามใบจีปีกรามบ้านมาปีนา ใบจะปีกระดาษบ้านมาปีนะใบจะปีกระดาษนั้นคือบ้านมาปีบ่มรับปลอดเทียนได้กี่อ้อยท่าคือตัวบ้านนั้นปนังพอต่อมาเตี้ยสมนุ่งก็แกเนี่ยมาตกได้ปีออกซิดจังมาตกได้ปีออกซิดเอาไว้ดันนั่งเข้าสมัยการนี่มวยนามาตกได้ปีออกซิดจังมาตกได้ปีออกซิดคืออะไรจังนับไปได้รอมาตกได้ปีออกซิดเจตุเต๋อเบอร์กำปองแต่ซูโรคือออนเตอร์แต่ตั้งยึดตั้งเตอร์
dân xua rô bởi giờ đang tham ma việc mà nên dân mình chơi tại đã xem ma này chắc dân tang là mấy kiện này bắt đầu bắt tiết anh ấy sầm rạp sầm đuôi cô ôn tang chơi hai kiện này chơi hai sầm đuôi cô ôn ba chơi xe sầm mấy ca này cho lòng tiền này chơi ôn tang y cái máu mà cây xua rô chấm hiện bắn to bắn thời tiết thời tiết cha với cha tỏ với cha bờ tông đai mà rồi học sập ở sông tô tông đai mà rồi mà phơi vụ bấy trơ cá tông đai học xịt mơ mạch trơ cá tỏ tông đai mà rồi mà phơi vụ bấy chia phà là tập phà ôn về cha tờ rốt ផលិតផលដូចគ្នាអូនប្រាពាកទទួលបានតែអូនវាចាតរោអង្គធាតប្រតិកោដែលនៅខាងមុខសញ្ញាព្រួយនេះមានតែពាកមួយគត់ដែលអូនត្រូវប្រើគឺប្រើពាកថាត្រូវការអូនវាចាត្រឡប់ទៅក្រោយវិញបើអូនចង់បានអានេះប៉ុណ្ណេះអូនត្រូវការនឹងប្រមាណអានឹងប្រមាណដើម្បីបាននេះប៉ុណ្ណេះវិញអញ្ចឹងអ្វីដែលអូនត្រូវធ្វើគឺត្រូវតែវាចាប្រើពាកថាត្រូវការព្រោះយើងទទួលបានអានេះគឺយើងត្រូវការនឹងប៉ុណ្ណឹងហើយអញ្ចឹងយើងប្រើពាកត្រូវការអញ្ចឹងយើងប្រើពាក្យត្រូវការជួរទី1គឺវាចាជួរទី1ដូចគ្នាជួរទី1ជួរទី2យើងវាចាខាងលើតុងដៃខាងក្រោមមិនអាចដាក់តុងដៃអុកស៊ីទេត្រូវដាក់តុងដៃដូចគ្នាអញ្ចឹងតុងដៃនេះបានមកពីណាបានមកពីជួរទី2គឺបំរាប់ត្រូវការខាងលើត្រូវការខាងក្រោមត្រូវការមិនខាងលើត្រូវការខាងក្រោមទទួលបានទេខាងលើត្រូវការខាងក្រោមក៏ត្រូវការដែរខាងលើទទួលបានខាងក្រោមក៏ទទួលបានបន្តមកទៀតតុងដៃអុកស៊ីតជួរទី2ដែលគេមាន 3.2 នេះប៉ុន្តែយើងអត់មានគឺយើងតាំងរបស់ H ដែលថាយើងកំពុងតែសួររោណាបន្តមកបាន2នឹងហើយងាយទេយើងចាប់ដំរោរោ X ឥឡូវរោ X រោយ៉ាងម៉េចតាមសមាមាត្រអញ្ចឹងតាមសមាមាត្រទូទៅតាមសមាមាត្រគឺយើងយកលេខនៅខាងលើចែកឲ្យលេខនៅខាងក្រោមស្មើឲ្យលេខរបស់ខាងលើរបស់ទុកដៃអុកស៊ីតនេះចែកឲ្យទុកដៃអុកស៊ីតខាងក្រោមគឺ128ចែកឲ្យ 3.2 ស្មើឲ្យ160ចែកឲ្យ x បន្តមកទៀតអូនធ្វើអីទៀតអូនទីរក x អញ្ចឹងជាទូទៅបើយើងសរសេរកាត់មកជួរយកតែម្ដងគឺអ្នកដែលនៅឈោមជាមួយនឹង x ត្រូវនៅភាគបែងអ្នកដែលនៅមិនឈោមជាមួយនឹង x ជាលេខដូចគ្នាគឺត្រូវនៅភាគយោគអញ្ចឹងភាគយកនេះលេខនឹងលេខត្រូវនៅភាគយកលេខដែលនៅឈោមជាមួយនឹង x នេះយើងគណនាមកគឺយើងយក128នៅខាងក្រោមបន្ទាប់មកយក160ចែកគុណនឹង 3.2 ចែកឲ្យ128គឺយើងស្មើនឹង4ក្រាមគឺជាផលិតផលនៅសំណួរខម៉ាស់តុងដែង2អុកស៊ីតបន្ទាប់ពីឃើញអញ្ចឹងហើយអូនធ្វើមួយទៀតដូចនេះណាអញ្ចឹងដូចនេះម៉ាស់តុងដែង2អុកស៊ីតដែលប្រើគឺ4ក្រាមអញ្ចឹងដើម្បីបាន 3.2 ក្រាមរបស់តុងដែងទទួលបាននេះគឺគេត្រូវការនេះ4ក្រាមមិនបាន 3.2 អញ្ចឹងបើសាក់គិតមើលបើសិនជាអ្នកគ្រូប្រើដល់40ក្រាមតែកន្លែងនេះឃើញមកគុណថែម10ណាតោះសំណួរមួយទៀតសំណួរក៏កណីម៉ាស់នឹងមានអុកស្មានកាបូនឌីអុកស៊ីតដែលទទួលបានដូចគ្នាអញ្ចឹងកណីម៉ាស់ដូចអ្នកគ្រូធ្លាប់ប្រាប់ហើយកាលពីមុនយើងត្រូវប្រើម៉ាស់ណាដែលគេប្រាប់ជាបំរាប់នៅក្នុងប្រធានយើងកុំប្រើម៉ាស់ដែលយើងរកឃើញនៅសំណួរខជៀសវាងការភ័ន្តច្រឡំហើយនឹងខុសជាទូទៅភាគច្រើនពួកយើងឃើញអ្នកខ្លះធ្វើខុសអញ្ចឹងទៅគាត់យកអាម៉ាស់ដែលយើងធ្វើខុសហ្នឹងតមកដល់សំណួរគោអញ្ចឹងវាអាចខុសគ្នាច្រើនអញ្ចឹងបើជៀសវាងការភ័ន្តច្រឡំនិងការខុសយើងមានតែយកម៉ាស់អ្នកខាងបំរាប់គេប្រាប់អញ្ចឹងទី1បើតុងដៃ128ក្រាមគេទទួលបានកាបូនឌីអុកស៊ីត44ក្រាមបានមកពីណាលេខនេះបានមកពីជួរទី1នៃសម័យកាលរបស់យើងជួរទី1ហ្នឹងគឺម៉ាស់មូលលេខ2បើ CU ស្មើ 3.2 ក្រាមគេទទួលបានកាបូនឌីអុកស៊ីតស្មើអ៊ីក្រិចហើយស្មើអ៊ីក្រិចពួកអង្គស្គាល់កំពុងតែសួររោបន្ទាប់ពីបានវិចារពីជួរហ្នឹងហើយអូនធ្វើមួយទៀតដដែលទេគឺតាមសមាមាត្រយើងយកលេខចែកគ្នា128ចែកឲ្យ 3.2 ស្មើ44ចែកឲ្យ y នំឲ្យ y ស្មើនឹងអ្នកដែលនៅឈោមនៅភាគបែងអ្នកដែលនៅមិនឈោមគឺភាគយកចែកមកបាន 1.1 បន្តមកទៀតនៅក្នុងសំណួរគោនេះអស់នៅអូនក៏មើលអស់នៅគេសួររោដល់តា2ឯងគេសួររោម៉ាស់ហើយសួររោមៀទៀតអញ្ចឹងពេលដែលអូនស្គាល់ម៉ាស់ហើយអូនរោមៀថាតើបើម៉ាស់វាប៉ុណ្ណឹងតើមៀវាស្មើប៉ុន្មានវិញដោយអ្នកគ្រូស្គាល់ថាបើសិនជាទឹកសុទ្ធ1គីឡូក្រាមមានមាត្រស្មើប៉ុន្មានវិញ
bạn này cứ miên thực sắt mà lít ta miên mà màn là nó xua từ lập tới từ lập mọc đôi kia đi chẳng ôn mơ này cứ miên mà môi chật môi gram chẳng này cứ chọn đang tha ta miết khăn ông môi chật môi gram nó cứ chuyển lít mà bảo màn đi xạ cực mơ mơ ta vì thi này caro miết nhưng thôi mất chẳng vì thi này caro miết miên tại môi cột cứ bảo vị trà đại vị trà tim môi cứ dương sang bí bẩm rạp bà kê đang tha siêu đơn mà sai dụng quân gram miền biển phê bình dụng lít môi ní ban mò bì nà ban mò bì bầm rạp rõ thiên kê bạp à tại xua rô miết cứ bà biện tha miền miền này mình tự tụ ban trời ca để xa tái vì cha bì siêu đơ tờ siêu đơ còn tạ đô bì mắt tờ miệt dừng mình vì cha bì thiệt xê mà thiệt xê nhỉ dây vì cha thiệt tại môi đôi khả nìa còn tạ đô bì mắt tờ chỉ miệt tiếp bì ôm ban mò bì nà tiếp bì cứ vô mắt để dơ xua rô, để kê cầm bông để xua rô, để kê rô khơi một nắng mua trên mua gram để vô khơi nắng ta miên miên của màn bây giờ đang tha mà sai buôn miên miên phần sai buôn gram miên miên phải bị chị buồn cho mua trên mua vậy miên miên màn ông đang sao bấy tha bảo ban với cha pi đang hái dân và to từ thương mạch tiết cứ tam sạ mạt cho mà tam sạ mạt cái dân rô khơi hái miên cứ má xôn chơi hai xong một mùi lìn ôn mơ mơ bản đi sai sập bốn miên miên đo tầm một thay pi chị buồn tai bản đi mua chị muối miên miên tại xôn chạy hao của mùi tích mình tên cái tớ pram rồi học sập miên lịt nữa mình chỉ tích màn thế vẫn đọc được sập giờ đọc đọc pram rồi nữa công việc đôi ní bà kệ niêm má hai đường miên on tới pram bấm rap on tới chơi chậm lại má hai đường miên đôi ní máu công việc đôi ní để sao để dừng rồi ấy gì cả ta dương rô dương bật chọc vị thi đi muối nè cứ chọc bằng hai vị thi này ca kệ này chấm nôn môn mà đòn ta ca kệ này lồng hát tám chấm nôn môn à lỡ ca kệ này lồng hát tám chấm nôn môn môn nâng dương kệ này lồng hát tám mà môn rồi còn mà tôm à lỡ nè dương ấp prao mà môn thế dương prao tam chấm nôn môn ưu ta ho nè cứ ai sẽ mấy ca chữ ưu ta ho ế miền miền con ế bột bi miền miền con bi nom ỏi từ tụ bàn xí miên mình con xí hay là đi miên mình con đi ní con tài chia ụ tía ho chia tu tớ là ní chia sò ụ ho thả ní carbon này ní oxygen này ní carbon dioxide đấy đó hay mấy con a b c d từ tụ ní cứ chỉ lệ nó không sử mấy ca dương mình tên á nó không lủng hạt dương mình tên cứ chỉ lệ gì à lâu bờ này cứ kết chìm mồi chia tu tớ là lấy kháng mục ní cứ chìm chìm nuốt mồi lên nào ôn thời trăm tha lấy nó kháng mục ní cứ chìm chìm nuốt mồi ha ở so này kháng mục ní cái ha tha chìm nuốt stichometry nhé dương an tha chìm lệ mấy con tầm phát chìm chìm nuốt mồi à lâu bờ a mấy mấy con a chắc chìm nuốt mồi bờ a cứ a mồi chìm nuốt mồi bờ b cứ b mồi chìm nuốt mồi bờ c cứ c mồi chìm nuốt mồi bờ d cứ d mồi ba sần chìa lấy ní dương sang ban pì nà dương sang ban pì sạ mấy ca bơ sạ mấy ca ni miên lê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  on con đã sang lê mấy con dùng đạn màu bởi miên lê mui lê mui lê pì lê pì on sang màu thứ tám tam sạ mấy ca ni và tọa bát tiền lê chẳng cầm ni ban màu pì nà ban màu pì bẩm rạp này không bát thiền thưa đôi chữ bát sạ mà mạt đôi khi nè thưa đôi chữ bát sạ mạt đôi khi nè còn tay dương chua chía chùm nôn mồn lê tì mui ni miên bẩm mạt đạ phần nằng miên mui miên pì đạ pì nó không sạ mấy ca lê ni miên nó không bẩm rạp cái xua rồ nhưng ai kệ là nia rồ khớn và tổng bà tiết ba cái prap tha e miên chùm nguồn mô pi mô ta bi ní bà e miên pi mô ta bi ní miên màn mô ta si ní miên màn mô ta đi ní miên màn mô vì thi đà nghe xong rập ôi bốn nghe dốt cứ miên tay pra tam sạc mà mạt đấy nè nhưng chắc là dân kệ nia chùm nguồn mô đọc bọc bí si hay đừng đi đại tăng đó ít gì cả sạch chẳng kệ nia chùm nguồn mô bí si đi lớn để không phải điên ta kệ nia chùm nguồn mô đọc bọc bí mùi sẵn si hay đừng đi ôn kệ nia khuôn ai lô mờ tỏ à lỡ mờ môn đừng kệ nia chùm nguồn mô này bán ôn trời pra vì cha đôi khả nìa vì cha đôi khả nìa bởi e miền e mô trời cả bí bí đôi khả nìa bởi e e dương vì cha đôi mà hạt tôm đôi mà màu đôi khi nè đôi mà màu đôi khi nè bờ é khi này bì cho ba khi này é màu khi này bì màu cho ba khi này miến pi khi này miến é chắc như pra tam sạ mạt mà do é lờ pi mà ở bì lờ lờ é chia tu tớ này kêu pra bách tha chia tu tớ chia tu tớ é ní cơ chỉ lết bì cơ chỉ lết ní cái xua rồ hay cái lấy ní cơ chỉ lết chẳng a so e b c d ní chia lệ tiếng ở con tay nó không lồng hạt đấy đó nó không ô tơ ho đấy này cứ tang mình đang thắt tang chỉ thiệt nam mùi thì cho nè chẳng phải để dương rô tang sạ mà mạt hời ô
on row x មក វា ស្មើ ឲ្យ អ្នក ដែល នៅ ឈោម គឺ នៅ ខាង ភាគ បាយ មក ខាង លើ នេះ គឺ 2b ឯ លើ លើ a បើ សិន ជា អ្នក គ្រូ ឲ្យ អានេះ 1 អានេះ 2 អញ្ចឹង អូន គុន ទៅ ឃើញ ហើយ យក 2 គុន នឹង 1 ចែក ឲ្យ 2 អញ្ចឹង ឃើញ ឃើញ 1 អញ្ចឹង 1 អញ្ចឹង x នេះ ស្មើ 1 អញ្ចឹង កន្លែង នេះ 2 មូល កន្លែង នេះ 1 មូល ឧទាហរណ៍ ជា លេខ ឥឡូវ វិធី 1 ទៀត ដែល មិន ប្រើ តាម វិចារ នឹង ទេ យើង ប្រើ ពាក្យ តែ 1 គត់ គឺ ពាក្យ ថា តាម សមីការ បើ ពាក្យ តាម សមីការ យើង គ្រាន់ តែ យក ចំនួន មូល អ្នក ដែល យើង ចង់ សួរ រក ឥឡូវ អ្នក យើង ចង់ សួរ រក អសល់ អី អសល់ b អញ្ចឹង យើង រក ចំនួន មូល អ្នក ដែល យើង ចង់ សួរ រក យើង ដាក់ ថា ចំនួន មូល b ស្មើ លេខ មេ គុណ របស់ b នេះ ចែក ឲ្យ លេខ មេ គុណ របស់ អ្នក ដែល យើង ស្គាល់ បាច់ សរសេរ តាម នឹង ច្រើន នេះ គ្រាន់ តែ ចំនួន មូល របស់ b ស្មើ ឲ្យ មេ គុណ របស់ b ចែក ឲ្យ មេ គុណ របស់ a គុណ ឲ្យ ចំនួន មូល a បើ សិន ជា ចង់ រក មេ គុណ របស់ c យក ចំនួន មូល របស់ c អូន គ្រាន់ តែ ចំនួន មូល របស់ c ស្មើ ឲ្យ c នេះ ចែក ឲ្យ a គុណ នឹង ចំនួន មូល a ឧទាហរណ៍ ជា នេះ c នេះ ស្មើ c មូល អញ្ចឹង c មូល នេះ c ចែក ឲ្យ a គុណ ឲ្យ ចំនួន មូល a ចំនួន មូល a គឺ 2 អញ្ចឹង ប្រហែល ជា ពិបាកតិច ហើយ ឥឡូវ យើង រៀន នេះ ឲ្យ ចេះ សិន ក៏ បាន ដែរ បើ សិន ជា ឥឡូវ អូន រក អូន សាក់ រក c មើល c ឃើញ មិន វិញ អញ្ចឹង កន្លែង c នេះ ដូច គ្នា ដែរ គ្រាន់ តែ អូន បដូរ ពី កន្លែង ដែល សួរ រក នេះ កន្លែង ដែល សួរ រក នេះ ដាក់ អសល់ c ទាំង 2 មក អញ្ចឹង អូន មើល បើ a នេះ ហេតុ អី បាន អ្នក គ្រូ មិន បដូរ កន្លែង អសល់ a នេះ អ្នក គ្រូ បដូរ បាន ទេ ដោយ សារ តែ បំរាប់ អសល់ a គឺ គេ ស្គាល់ តែ 1 ទេ គឺ a នេះ ស្មើ 2 យើង ប្រើ បំរាប់ តែ 1 ទេ បំរាប់ អ្នក ណា ដែល យើង ស្គាល់ ទាំង លើ ទាំង ក្រោម ទើប យើង ប្រើ អ្នក ណា ដែល យើង មិន ស្គាល់ យើង ប្រើ អត់ បាន ទេ អញ្ចឹង វា ជាប់ ជាពាក្យ ជប៉ុន គ្នា រោ ទាំង មុខ រោ ទាំង ក្រោយ អញ្ចឹង រោ អត់ ឃើញ ទេ តិច ខាង លើ x ខាង នេះ x ខាង នេះ y ទាំង រោ x y អត់ ចាញ់ ទេ អញ្ចឹង on row a នេះ ដដែល តែ អ្វី ដែល អូន ត្រូវ ផ្លាស់ ប្ដូរ គឺ អសល់ c បើ អូន ចង់ រោ c អូន កន្លែង នេះ ដាក់ c កន្លែង នេះ ដាក់ c ឥឡូវ កន្លែង c នេះ បើ ប្ដូរ កន្លែង នេះ អូន មើល កន្លែង c កន្លែង នេះ ប៉ុន្មាន មូល c អញ្ចឹង c c មូល អញ្ចឹង b កន្លែង b ខាង ក្រោម សំទោស កន្លែង c ខាង ក្រោម នេះ គឺ y អញ្ចឹង ពេល ដែល អូន បាន 2 ជួរ ហើយ គឺ a លើ 2 ចែក ឲ្យ c លើ y រក y ដូច គ្នា ដូច ដែល គ្រូ ប្រាប់ អញ្ចឹង ជា ទូ ទៅ លេខ នេះ អសល់ នេះ គឺ ជា លេខ អសល់ នេះ ជា លេខ អសល់ នេះ គឺ ជា លេខ អសល់ នេះ គឺ ជា លេខ ទាំង អស់ អញ្ចឹង នេះ ក៏ លេខ នេះ ក៏ លេខ អញ្ចឹង គុន ចូល មក គឺ អាច ជា លេខ អ្នក គ្រូ នឹង បង្ហាញ នៅ វីដេអូ ក្រោយ ពី ការ គណនា តាម បែប ចំនួន មូល ណា ព្រោះ ដោយ សារ តែ យើង រៀន ការ គណនា តាម បែប សមាមាត្រ ច្រើន ពេក ហើយ យើង ដាក់ ចំនួន មូល ទៅ ទៀត អាច ធ្វើ ឲ្យ ទាំង អស់ គ្នា ពិបាក អញ្ចឹង ទាំង អស់ គ្នា អាច ចាំ អ្នក គ្រូ ពន្យល់ នៅ វីដេអូ ក្រោយ ម្ដង ទៀត ក៏ បាន ដែរ តែ ទាំង អស់ គ្នា ត្រូវ ចាំ ខ្លួន ឯង ថា ថ្ងៃ នេះ យើង រៀន ពី អី យើង ទទួល បាន អី អញ្ចឹង ទី 1 នៃ ការ គណនា ចំនួន មូល នេះ គឺ អូន ត្រូវ ស្គាល់ ការ អូន ត្រូវ ចេះ រឹស អសល់ នៅ លេខ នៅ ពី មុខ អសល់ នេះ ត្រូវ ដាក់ មក ពី ខាង ក្រោម ដូច ចំនួន ដូច ម៉ាស់ មូល ដែរ បើ ម៉ាស់ មូល នេះ ប៉ុណ្ណឹង អញ្ចឹង ចំនួន មូល នៅ លេខ មេ គុណ ខាង មុខ ប៉ុណ្ណឹង ឧទាហរណ៍ ថា ខាង មុខ នេះ អត់ មាន ការ ថ្លឹង សមីការ ទេ អត់ មាន ការ ថ្លឹង សមីការ ទេ អញ្ចឹង លេខ មេ គុណ ពី មុខ គឺ 1 ទាំង អស់ បើ អត់ មាន អសល់ អី ទាំង អស់ អត់ មាន លេខ អី ទាំង អស់ គឺ 1 ណា 1 ទាំង អស់ អញ្ចឹង បន្ត មក ទៀត ពេល ដែល អូន ស្រង់ នេះ ហើយ ហើយ ស្រង់ នេះ បាន មក ពី សមីការ ហើយ ហើយ តោះមកទៀតអូនមើលលំហាត់គេឲ្យអូនមើលលំហាត់គេឲ្យបើលំហាត់គេឲ្យនេះចំនួនមូលគេឲ្យមកប៉ុណ្ណឹងឬក៏គេមិនឲ្យជាចំនួនមូលទេគេឲ្យជាម៉ាស់ព្រោះយើងធ្លាប់រៀនហើយហើយរូបមន្តម៉ាស់យើងប្រើរូបមន្តអញ្ចឹងអាចនឹងបរៀនតាមរូបមន្តហ្នឹងហើយអញ្ចឹងបើគេឲ្យជាចំនួនមូលអូនជួសមកគេឲ្យចំនួនមូលរបស់ធាតុណាបើគេឲ្យចំនួនមូលរបស់ b ក៏អូនជួសនៅក្រោម b បើគេឲ្យចំនួនមូលរបស់ c អូនជួសនៅក្រោម c គេឲ្យចំនួនមូលរបស់ d អូនក៏ត្រូវជួសនៅក្រោមអសហ្នឹងឲ្យចំនួនមូលអ្នកណាជួសនៅក្រោមអ្នកហ្នឹងបន្ទាប់មកទៀតអូនវិចារទៅថានេះប៉ុណ្ណាមូលត្រូវការឬក៏ទទួលបានធាតុណាដែលយើងសួររោហើយយើងវិចារធាតុដែលយើងស្គាល់ហ្នឹងវិចារទៅរោធាតុដែលយើងសួររោបន្ទាប់មកទៀតយើងប្រើតាមសមាមាត្រហ្នឹងមកជាបាន2នឹងហើយយើងសមាមលើក្រោមសមាមលើក្រោមហើយយើងសួររោរោរចនាមូលនឹងពេលដែលរោចនាមូលឃើញហើយយើងរោឃើញដូចគ្នាបន្ទាប់មកអានេះក៏សួររោរោដូចគ្នាអញ្ចឹងអានេះគ្រាន់តែជាគំរូទេលំហាត់
គំរូអ្នកគ្រូនឹងបន្តនៅសប្តាហ៍ក្រោយនឹងវីដេអូក្រោយហើយទាំងអស់គ្នាសង្ឃឹមថានឹងទទួលបានវីដេអូថ្មីនេះហើយនឹងរីករាយក្នុងការរៀនសូត្រទាំងអស់គ្នាកុំភ្លេចអនាម័យខ្លួនប្រាណទាំងអស់គ្នាណាចាអរគុណ